សួស្តីអ្នកទាំងអស់គ្នាវិលស្វាគមន៍សាជាថ្មីម្ដងទៀតមកកាន់ Channel របស់ Admin ហើយថ្ងៃនេះផងដែរសូមមកតាមដានទស្សនានៅព័ត៌មានជាបន្តទៀតដូចតទៅ សម្រាប់ថ្ងៃពុធទី4ខែមីនាឆ្នាំ2026នេះ admin នឹងលើកយកព័ត៌មានខ្លីមួយតាក់ទងនឹង សម្រាប់ប្រិយមិត្តថ្មីដែលមិនទាន់បានចុច Subscribe សូមចុច Subscribe ម្នាក់មួយផងណាដើម្បីទទួលបានវីដេអូថ្មីៗជាច្រើនទៀតពី Admin មិនគួរឲ្យជឿថាគាត់ធ្លាក់ដល់ថ្នាក់នេះសោះម៉ូសាឡារកគ្រាប់បាល់ដំបូងរបស់គាត់ក្នុងក្របខ័ណ្ឌព្រីមៀលីកគិតចាប់តាំងពីថ្ងៃទី1ខែវិច្ឆិកាមករកគ្រាប់បាល់បានហើយបែរជាក្រុមចាញ់ទៅវិញកំពុងប្រជែងពិន្ទុជាមួយបាសេឡូណានៅឡាលីហ្គាកំពុងប្រជែងក្នុងវគ្គ16ក្រុម UCL ជាមួយ Man City ពេលនេះ Real Madrid បានរបួសនឹងឈឺកីឡាករសំខាន់ៗដល់ទៅ7នាក់ឯណោះ Jude Bellingham របួសសរសៃពួរ Kylian Mbappe បញ្ហាជង្គង់ Eder Militao បញ្ហាសាច់ដុំ Dani Ceballos របួសក្រលៀន Raul Asensio បញ្ហាពាក់ព័ន្ធនឹងរបួសក្បាល Eduardo Camavinga ឈឺធ្មេញ Rodrigo បញ្ហាសរសៃពួរ ACL ឆ្លងផុតអត់ទេមើលទៅ